ទស្សនិកជនជាទីគោរពបន្តមើលទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយពាក់ព័ន្ធទៅនឹងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅថ្ងៃសុក្រទី24ខែសីហាឆ្នាំ2021បានដាក់ចេញនូវបញ្ជាថ្មីទុករយៈពេល90ថ្ងៃឲ្យក្រុមហ៊ុនបៃដិនដែលជាមេធំរបស់ ប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំនៅថ្ងៃសុក្រទី14ខែសីហាឆ្នាំ2021បានចេញបញ្ជាថ្មីដោយទុកពេល90ថ្ងៃឲ្យក្រុមហ៊ុនបៃដិនមេធំទីកតុកដកប្រតិបត្តិការរបស់ខ្លួនចេញពីសហរដ្ឋអាមេរិកយោងតាមការចេញផ្សាយរបស់សារព័ត៌មានរយទ័រនៅថ្ងៃទី15ខែសីហាឆ្នាំ2021បានឲ្យដឹងថាដើម្បីបន្ថែមសម្ពាធមកលើក្រុមហ៊ុនចិនបៃដិនលោកត្រាំបានកំណត់ពេល90ថ្ងៃដើម្បីឲ្យក្រុមហ៊ុនចិនមួយនេះដកខ្លួនច
នចិនពាក់ព័ន្ធនឹងការព្រួយបារម្ភលើសុវត្ថិភាពសន្តិសុខជាតិលោកត្រាំបាននិយាយថាយើងមានភស្តុតាងដែលអាចជឿទុកចិត្តបានដែលនាំឲ្យយើងជឿថាក្រុមហ៊ុន Biden អាចចាត់វិធានការគម្រាមគំហែងដល់សន្តិសុខជាតិអាមេរិកបានថ្មីៗនេះក្រោយពេលលោកដូណាល់ត្រាំទុកពេល45ថ្ងៃឲ្យ Biden ផ្លាស់ប្ដូរម្ចាស់ពីក្រុមហ៊ុនចិនមកជាក្រុមហ៊ុនអាមេរិកឯករាជ្យមួយក្រុមហ៊ុន Biden បានពិភាក្សាជាមួយនឹងក្រុមហ៊ុន Microsoft ក្នុងការលក់អាជីវកម្មមួយចំនួនប៉ុន្តែនៅមិនទាន់ដឹងពីលទ្ធផលនោះទេក៏បញ្ជាក់ផងដែរថាលោកត្រាំបានគម្រាមគំហែងដល់ក្រុមហ៊ុនចិនធំៗ ដូចជា Huawei, TikTok និង WeChat ហើយថ្មីៗនេះសារព័ត៌មាន CNN បានចុះផ្សាយថាក្រុមហ៊ុន Alibaba អាចក្លាយជាក្រុមហ៊ុនចិនថ្មីក្នុងគោលដៅវាយប្រហាររបស់លោកត្រាំផងដែរ